ចឹងប្រទេសហ្វីលីពីននៅក្នុងភាសាវៀតណាមគេហៅថាហ្វីលីពីនយើងដើរវៀងមកយើងទៅស្វាគមន៍បងមកកាន់វីដេអូរបស់មជ្ឈមណ្ឌលបង្រៀនភាសាវៀតណាមម៉ារ៉ាឌីថ្ងៃនេះខ្ញុំកាន់ពូកូលមួយមកដើម្បីណែនាំបងប្រជាប្រិយនៅពាក្យដែលតាក់ទងទៅនឹងប្រធានបទពូកូលក៏ដូចជាទឹកដីចឹងនៅក្នុងអាស៊ីអាគ្នេយ៍របស់យើងមានជាច្រើនប្រទេសនៅក្នុងនោះមានប្រទេសកម្ពុជាយើងចឹងប្រទេសកម្ពុជានៅក្នុងភាសាវៀតណាមយើងហៅថាម៉េចសូមជម្រាបបងយើងហៅថាប្រទេសកម្ពុជាយើងហៅថាកម្ពុជាបងអាចមើលនៅខាងលើកម្ពុជាប្រទេសដែលនៅគេក្បែរភូមិផងរបងជាមួយនឹងយើងមានប្រទេសឡាវប្រទេសទី3វៀតណាមចឹងខ្ញុំមានពាក្យថាវៀតណាមហើយនៅខាងក្បែរវៀតណាមហ្នឹងមានសមុទ្រមួយដែលយើងហៅថាសមុទ្រចិនខាងត្បូងប៉ុន្តែនៅក្នុងភាសាវៀតណាមយើងហៅថាសមុទ្រខាងកើតអញ្ចឹងយើងមានអក្សរបៀងដងយើងឆ្លងសមុទ្រនឹងហើយយើងទៅដល់ប្រទេសហ្វីលីពីនអញ្ចឹងប្រទេសហ្វីលីពីននៅក្នុងភាសាវៀតណាមគេហៅថាហ្វីលីពីនយើងដើរវៀងមកយើងដល់ប្រទេសឥណ្ឌូនេស៊ីវៀតណាមនឹងហៅថាឥណ្ឌូនេស៊ីបន្តមកទៀតយើងដល់ប្រទេសប្រ៊ុយណេយើងហៅថាប្រ៊ូណៃប្រទេសបន្តទៀតយើងមានប្រទេសសិង្ហបុរីយើងមានសិង្ហបុរីបន្ទាប់ពីសិង្ហបុរីយើងមានម៉ាឡេស៊ីហ្នឹងហើយខ្ញុំសូមឲ្យបងពាក្យមួយចំនួនដូចនេះហើយយើងនៅខ្វះនៅពាក្យណាទៀតសូមអញ្ជើញបងខមមិននៅខាងក្រោមសូមអរគុណ